ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាមិននឹកស្មានថាស្រីនិចគឺជាแฟนលោកព្រាបសវត្តតាំងពីក្មេងមកម្លេះចាគឺយើងមើលរូបភាពនេះទាំងអស់គ្នាបងប្អូនមហាជនគ្រប់គ្នាប្រហែលជាបានស្គាល់ហើយថាកញ្ញាស្រីនិចជាតារាចម្រៀងស្រីប្រចាំផលិតកម្ម Sunday ដែលកំពុងទាញយកប្រជាប្រិយភាពយ៉ាងឆាប់រហ័សបន្ទាប់ពីបានបង្ហាញនៅស្នាដៃចម្រៀងពីរោះជាច្រើនទាំងចម្រៀងតូលនិងចម្រៀងបកស្រាយរួមគ្នាជាមួយនឹងកម្ពុជាតារាចម្រៀងរៀមច្បងដតីទៀតស្រាប់តែពេលថ្មីនេះកញ្ញាបានបង្ហោះរូបភាពលើបណ្ដាញសង្គមរូបថតមួយសញ្ញារបស់កញ្ញាវិរៈនិចកាលពីនៅក្មេងដែលឈរក្បែរកម្ពុជាតារាចម្រៀងលោកព្រាបសវត្តហើយកញ្ញាពេលនោះគឺមានមុខមាត់គួរឲ្យស្រឡាញ់ណាស់អ្នកគាំទ្របាននាំគ្នាសរសើរថាកញ្ញាស្រីនិចគឺជាអ្នកគាំទ្ររបស់លោកព្រាបសវត្តតាំងពីក្មេងហើយកញ្ញាប្រហែលជាស្រឡាញ់វិស័យសិល្បៈនេះតាំងពីតូចមកម្ល៉េះចានេះគឺជារូបភាពរបស់កញ្ញាវិរៈនិចចាដែលគាត់បានឈរថតជាមួយនឹងកម្ពុជាតារាចម្រៀងលោកព្រាបសវត្តចាគឺមិនដឹងថាក្នុងឆ្នាំប៉ុន្មាននោះទេតែគាត់ថតនេះចាគឺប្រហែលជាកំឡុង2000ជាងហើយចាហើយរូបភាពនេះបានបង្ហាញថាកញ្ញាវិរៈនិចគឺគាត់បានស្រឡាញ់និងគាំទ្រខ្លាំងមែនទែនចំពោះលោកព្រាបសវត្តចាគឺតាំងតែពីក្មេងមកម្ល៉េះចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរង្កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា